When I ran for president 4 years ago, I said we're in a battle for the soul. ពេលខ្ញុំចូលឈ្មោះជាប្រធាននាយកប្រដ័យកាលពី4ឆ្នាំមុនខ្ញុំនិយាយថាយើងស្ថិតក្នុងការប្រកួតដើម្បីដួងព្រលឹងអាមេរិកឥឡូវគឺដូចគ្នាសំណួរគឺថាតើនៅប្រមាណឆ្នាំខាងមុខយើងមានសេរីភាពនិងសិទ្ធិច្រើនជាងឬក៏តិចជាងមុនខ្ញុំដឹងថាខ្ញុំចង់បានចម្លើយយ៉ាងដូចម្តេចអ្នកក៏ដូចគ្នាដែរនេះមិនមែនជាពេលដែលជប់ខ្វល់នោះទេហេតុនេះហើយទើបខ្ញុំចូលឈ្មោះមួយអាណត្តិទៀតយុទ្ធនាការប្រជែងតំណែងប្រធានាធិបតីឆ្នាំ2024បានចាប់ផ្ដើមពេលលោក Biden ប្រកាសការពីថ្ងៃអង្គារលោកទំនងនឹងត្រូវប្រកួតជាមួយលោក Trump ដែលប្រកាសចូលឈ្មោះការពីឆ្នាំមុននិងដែលនៅបន្តអះអាងថាលោកឈ្នះឆ្នោតឆ្នាំ2020មិនមែនលោក Biden នោះទេ We will make Americaglorious again លោកត្រាំដែលការស្ទង់មតិបង្ហាញថាមានប្រជាប្រិយភាពជាងគេនៅក្នុងបក្សសាធារណរដ្ឋប្រឈមនឹងរឿងក្តីនៅញូវយ៉កពាក់ព័ន្ធនឹងការបង់ប្រាក់ដល់តារាភាពយន្តអាអាភៀរដ្ឋអាជ្ញានៅរដ្ឋចរចាក៏កំពុងពិចារណាចោទប្រកាន់លោកពីសកម្មភាពលោកពេលរដ្ឋចរចារដ្ឋសញ្ញិកឆ្នោតឆ្នាំ2020ផងដែរលោកបានយកបញ្ហាផ្លូវច្បាប់របស់លោកធ្វើជាផ្នែកមួយនៃយុទ្ធនាការរបស់លោកតួលេខទាំងនោះធ្វើឲ្យពួកម៉ាក់និយមតាមរោគរឿងយើងពួកគេប្រើប្រព័ន្ធយុទ្ធធរប្រមទ័នដើម្បីជ្រៀតជ្រែកការបោះឆ្នោតសល់18ខែទៀតមុនថ្ងៃបោះឆ្នោតមកដល់ពលរដ្ឋអាមេរិកជាង 1/3 ថាហត់នឿយរួចទៅហើយពេលគិតដល់ការប្រកួតរវាងលោក Biden និងលោក Trump 29% ទៀតថាការប្រកួតម្ដងទៀតនេះធ្វើឲ្យពួកគេមានអារម្មណ៍ភ័យខ្លាចលោក Biden ប្រកាសចោទឈ្មោះម្ដងទៀតដោយចាប់ផ្ដើមតាមរយៈការបង្ហាញរូបភាពកុបកម្មហិង្សានៅឯវិមានសភាកាលពីថ្ងៃទី6ខែមករាឆ្នាំ2021លោក Biden បង្ហាញតំណាងរាស្ត្រជាប់ឆ្នោត3នាក់ដែលលោកហៅថាជាពួកមាហ្គាជ្រុលនិយមដោយសម្ដៅទៅលើពាក្យស្លោករបស់លោក Trump ធ្វើឲ្យអាមេរិកអស់ចាស់ម្ដងទៀតអ្នកវិភាគថាការស្ទង់មតិបង្ហាញថាពលរដ្ឋអាមេរិកភាគច្រើនប្រឆាំងនឹងកុបកម្មនៅវិមានសភាប៉ុន្តែលោក Biden នៅតែប្រឈមនឹងការប្រកួតប្រជែងដ៏ខ្លាំងក្លា And he remains a divisive figure. His popularity has been under 50%. ប្រជាប្រិយរបស់លោក Biden មិនដល់ 50% ផងតាំងពីលោកដកទ័ពពីអាហ្វហ្គានីស្ថានហើយលោកមិនមែនជាប្រធានាធិបតីដែលមានប្រជាប្រិយភាពនោះទេយើងស្ថិតក្នុងពេលដែលមានការប្រកាន់បាក់បោកវីដេអូប្រកាសរបស់លោក Biden នោះក៏លើកឡើងពីការជជែកដេញដោលរឿងរំលូតកូនតែកាលពីឆ្នាំមុនតុលាការកំពូលសម្រេចប្រគល់ឲ្យរដ្ឋនីមួយៗជាអ្នកសម្រេចអនុប្រធានាធិបតីអាមេរិកអ្នកស្រី Khmer La Harris ធ្លាប់បង្ហាញអំពីការគ្រប់គ្រងរបស់រដ្ឋបាលលោក Biden ពាក់ព័ន្ធនឹងរឿងរំលូតកូនវីដេអូនោះមិនបានលើកឡើងពីអាយុរបស់លោក Biden នោះទេប៉ុន្តែលោកប្រឈមនឹងការរិះគន់ថាក្នុងអាយុ80ឆ្នាំលោកមានវ័យចាស់ពេកក្នុងការកាន់តំណែងជាប្រធានាធិបតីអ្នកបោះឆ្នោតអាមេរិកនឹងត្រូវសម្រេចថាត្រូវបោះឆ្នោតឲ្យអ្នកណានៅខែវិច្ឆិកាឆ្នាំ2024ខាងមុខពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA